តំលៀងមកមិត្តស្រីជាផ្លូវការលើកដំបូងគ្រូជុកជ័យប៊ុនផាក់ត្រូវមហាជនពេបជ្រែងមិនសម្ចាប់មកព្រៃមិត្តជាច្រើនប្រកាសជាបានស្គលរួចហើយគ្រូជុកជ័យឈ្មោះថាប៊ុនរកស្មីហៅប៊ុនផាក់ដែលពីពេលកន្លងទៅនេះបានផ្ទុះរឿងល្បីក៏ក្រើកខ្លាំងតែម្ដងក្រោយមានឈ្មោះជាជនទី3ឆក់យកប្រពន្ធគេដោយអិតអៀនខ្មាស់ គណៈខ្លួនជាគ្រូតែងចេញទឫស្ដីអប់រំគេតែបែរជាធ្វើមិនបានធ្វើឲ្យមហាជនម្នាក់ម្នាក់ហួសចិត្តខ្លាំងតែម្ដងតែយ៉ាងណាមិញក្រោយពីរឿងរាវគូស្នេហ៍ដែលខ្លួននំដាំនាងសៀនធីរីត្រូវបានដោះស្រាយចប់សពគ្រប់ជាមួយអតីតកតបាត់ប្រុសលោកជាចាន់តូឡារួចហើយឃើញថាលោកប៊ុនផាក់ក៏ហាក់ស្គប់ស្ងាត់ត្រូវមហាជនរីគុណរហូតមកដល់ពេលនេះ ដោយឡែកថ្មីថ្មីនេះគូស្នេហ៍លោកប៊ុនផាក់អ្នកនាងសៀនធីរីបានធ្វើឲ្យមហាជនភ뜩ការចាប់អារម្មណ៍ទៀតហើយគណៈស្ងាត់ស្ងាត់នៅយប់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2022គ្រូជុកជ័យប៊ុនផាក់បានបង្ហោះរូបដ៏រ៉ូមែនទិកនឹងគ្នាតែភ្ជាប់ caption ហាក់មិនសូវផ្អែមល្ហែមបែបនេះថា official date with this one នេះមានន័យជាភាសាខ្មែរថាណាត់ជួបជាផ្លូវការជាមួយមនុស្សម្នាក់នេះ ក្រោយឃើញការបំផាស់នេះអ្នកលេងមណ្ដងសង្គមជាច្រើនទៀតក៏បាននាំគ្នាខមមិនជន់កាប់កាប់ថាគូស្នេហ៍ល្បីបំផុតនៅឆ្នាំ2021សូមជូនរឿងបរោះកំសត់ស្នេហ៍ប៉ះនឹងលោកគ្រូជោគជ័យបំបែកបេះដងស្មោះនារីជឿនលឿនយករបស់គេមានភ្នាក់ងារម៉េចខ្លះលោកគ្រូស្នេហ៍ហាគេដោយជិរឿងឯងម្លេះខំរកលុយឲ្យរៀបចងងាប់ដល់ត្រោយតាត់ឯងចោល គ្មាននរណាចង់ថោកជាងនឹងទីទេលក្ខណៈមនុស្សអត់គំនិត1អត់ចេះខ្មាសធ្វើគ្រប់ដើម្បីលុយ2អត់ចេះឈឺចាប់បោកការស្រលាញ់គេ3អត់ចេះដឹងគុណគេខំរកលុយចិញ្ចឹមឲ្យខ្លាយទៅជាដុកទ័រហាហាហានៅមិនទាន់អស់ទេនៅពាក្យ comment ចាក់ដោបសេងសេងទៀតដូចជាក្រោយភ្លៀងเมฆស្រលះហើយក៏អាចនឹងមានភ្លៀងវិញបានដែរនេះគឺជាធម្មជាតិ ជាសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ